បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានមេរៀនមួយមកបង្ហាញបងប្អូនតាក់ទងជាមួយនឹងការប្រើប្រាស់ I dropper tool ដែលនៅលេខរៀងទី6នេះបាទ I dropper tool នេះគេប្រើវាសម្រាប់ scan ពណ៌ឬក៏ចម្លងពណ៌អូខេតោះឥឡូវខ្ញុំចុច select លើវាហើយខ្ញុំយកវាមក select នៅរូបផ្នែកណាមួយនោះវានឹងចម្លងពណ៌នៅកន្លែងដែលយើង select ឥឡូវខ្ញុំចង់ចម្លងពណ៌ អាវខ្ញុំ select ទៅលើរូបអាវនោះវានឹងចម្លងពណ៌នៅកន្លែង foreground នេះគឺពណ៌របស់វាគឺដូចជាមួយនឹងអាវដែលយើង select មិញហ្នឹងខ្ញុំ Ctrl N មួយដើម្បីបង្កើត background ថ្មីខ្ញុំប្រើ pen bucket tool នេះចាក់ពណ៌នេះពណ៌ដែលយើងបង្កើតមិញនេះពណ៌ដែលយើងបង្កើតមិញនេះហើយនឹងពណ៌អាវរបស់គាត់គឺដូចគ្នាបាទអូខេតោះឥឡូវខ្ញុំបង្ហាញពីរបៀបបដូរពណ៌អាវមួយដោយប្រើ I dropper tool សម្រាប់ចម្លងពណ៌ខ្ញុំយករូបនេះដើម្បីបដូរពណ៌អាវបងប្អូនប្រើ quick selection tool នេះមកដោយសារពណ៌អាវនេះវាដូចគ្នាអញ្ចឹងណា select ទៅលើរូបអាវនេះមកហើយយើងដកផ្នែកណាដែលវាលើសមកយើងចុច Alt ឲ្យជាប់មកយើងអាចដកបានបន្តមកទៀតបងប្អូនចុចទៅលើកន្លែង create a new fill នេះកន្លែងនេះ create new fill select លើវាមកហើយយកពាក្យ solid color អានេះពណ៌ដែលយើងដែលយើងកំណត់មិញដែលយើងចម្លងមិញបន្តមកទៀតបងប្អូនចុចទៅលើពាក្យ OK មកបន្តមកទៀតនៅកន្លែង normal នេះបងប្អូនចុចទៅលើវាមកហើយយកពាក្យ multiply បាទអានេះពណ៌ដែលយើងកំណត់មិញនេះដែលយើងចម្លងពណ៌មិញនេះប៉ុន្តែដោយសារតែអាវរបស់យើងគឺពណ៌ខ្មៅអញ្ចឹងវាលាយគ្នាអត់ល្អវាចម្លងមិនល្អទេដោយសារតែពណ៌បើពណ៌សបានវាចម្លងល្អបន្តមកទៀតមកបងប្អូនអាចបដូរពណ៌អាវបានច្រើនបើបងប្អូនចង់ដូរពណ៌អីក៏បានដែរចង់បានពណ៌ក្រហមឬក៏មិនអីចឹងណាយើងអាចបដូរបានបាទបន្តមកទៀតឥឡូវខ្ញុំចង់ដាក់ពណ៌ខ្ញុំចង់បដូរពណ៌ខ្ញុំចង់យកពណ៌នេះយកពណ៌ជាពណ៌លឿងនេះវិញម្ដងខ្ញុំប្រើ I dropper tool នេះខ្ញុំ select ទៅលើពណ៌នេះមក select ទៅលើពណ៌នេះដើម្បីចម្លងពណ៌ហើយខ្ញុំចូលកន្លែងរូបមិញនេះបន្តមកទៀតខ្ញុំ select ទៅលើពណ៌ select ទៅលើនេះមក solid color នេះបន្តមកទៀតមកខ្ញុំយក I dropper tool នេះ select ទៅលើ foreground បន្តមកទៀតមកចុច OK នេះគឺពណ៌ដែលយើងបានចម្លងពីពណ៌ក្បិនមិញនេះពណ៌លឿងមិញនេះបាទបន្តមកទៀតមកបងប្អូនចុចទៅលើ create a new fill នេះមក create a new fill នេះហើយយកពី curve នេះមកយើងអាចតម្លើងពន្លឺអាវបានបងប្អូន select ទៅលើពាក្យនេះ adjust effect នេះ select លើវាមួយមកហើយទៅយើងទាញវាមកយើងអាចតម្លើងពន្លឺអាវបានហើយខ្ញុំយកពន្លឺចុះបន្តមកទៀតមកបងប្អូនចុចមើលរូបនឹងបញ្ចូលគ្នាមកបងប្អូនចុច control ឲ្យជាប់មកហើយចុច select លើវាទាំងអស់មកហើយចុចមកស្ដាំហើយចុចយកពាក្យមើល layer បាទតាក់ទងជាមួយនឹងការប្រើប្រាស់ I dropper tool ខ្ញុំសូមបញ្ចប់មេរៀនត្រឹមនេះហើយ
បើមានកំហុសឆ្គងក្នុងការបង្ហាញសូមអធិស្ឋានឲ្យខ្ញុំបាទផងជួបគ្នានៅមេរៀនក្រោយទៀតសូមអរគុណសូមជម្រាបលា